បាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុតស៊ូមជូនព័ត៌មានទាំងនេះពិស្ដាសាលាដំបងរាជធានីភ្នំពេញសម្រេចឃុំខ្លួនយុវជនម្នាក់ឈ្មោះគួយសំអាតដោយសារបង្ហោះរឿងជំងឺ Covid-19 នៅលើបណ្ដាញសង្គមនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតឲ្យដឹងថាតុលាការបានបញ្ជាឲ្យសមត្ថកិច្ចនាំខ្លួនគួយសំអាតទៅឃុំក្នុងពន្ធនាគាររាជធានីភ្នំពេញឬហៅកាត់ថាពេស៊ីនៅម៉ោង 5 ល្ងាចថ្ងៃទី 11 ខែមីនាបន្ទាប់ពីចំណាយពេលសាកសួរពេញមួយថ្ងៃក៏ប៉ុន្តែលោកមិនទាន់ដឹងថាតុលាការចោទប្រកាន់ពីបទអ្វីនៅឡើយទេទោះជាយ៉ាងណាលោកយល់ថាអាជ្ញាធរនិងតុលាការគ្មានមូលដ្ឋាននិងហេតុផលសមរម្យក្នុងការចាប់ខ្លួនចោទប្រកាន់និងឃុំខ្លួនលោកគួយសំអាតទេក៏ប៉ុន្តែផ្ទុយទៅវិញគេមើលឃើញអំពីការរំលោភសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិដែលធានាដោយបទដ្ឋានអន្តរជាតិស្តីពីសិទ្ធិមនុស្សនិងរដ្ឋធម្មនុញ្ញមន្ត្រីសិទ្ធិមនុស្សរូបនេះបន្តថាអាជ្ញាធរមិនបានបែងចែកឲ្យច្បាស់អំពីអត្ថន័យក្នុងការបញ្ចេញមតិនិងអ្វីខ្លះទៅដែលជាបទល្មើសម្យ៉ាងទៀតតកតងទៅនឹងបញ្ហា COVID-19 នេះអាជ្ញាធរគួរបង្កើនការផ្សព្វផ្សាយអប់រំឲ្យប្រជាពលរដ្ឋយល់ដឹងនិងដឹងអំពីវិធីការពារនិងទប់ស្កាត់ដើម្បីកុំឲ្យប្រជាពលរដ្ឋយល់ខុសនិងមានការភ័យខ្លាចខ្លាំងព្រោះថាជំងឺថ្មីនេះមានប្រទេសជាច្រើនក្នុងសកលលោកកំពុងតែមានការព្រួយបារម្ភដូចគ្នាអាស៊ីសេរីនៅមិនទាន់សុំការបញ្ជាក់ពីប្រធានលេខាធិការដ្ឋានរដ្ឋបាលនៃសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរិននិងព្រះរាជអាជ្ញានៃអាយកាសាលាដំបងរាជធានីភ្នំពេញលោកកែវសុធាបានទេដោយទូរស័ព្ទចូលពុំមានអ្នកទទួលចំណែកអ្នកនាំពាក្យស្នងការនគរបាលជាតិលោកឆាយគឹមខឿនប្រាប់អាស៊ីសេរីថាលោកមិនដឹងថាតុលាការសម្រេចបែបណានោះទេគ្រាន់តែដឹងថាសមត្ថកិច្ចបានបញ្ជូនលោកគួយសំអាតទៅតុលាការចាត់ការតាមនីតិវិធីច្បាប់នៅថ្ងៃទី 11 ខែមីនាអាជ្ញាធររបបក្រុងភ្នំពេញកាលពីថ្ងៃទី 9 ខែមីនាបានចាប់ខ្លួនយុវជនគួយសំអាតនេះបន្ទាប់ពីលោកបានបង្ហោះវីដេអូនៅក្នុង Facebook របស់ខ្លួនដែលដាក់ឈ្មោះថាទេពវិសាលនៅក្នុងវីដេអូឃ្លីបនេះលោកគួយសំអាតបាននិយាយថាអរគុណវៀតណាមដែលរកឃើញករណីជនជាតិជប៉ុនផ្ទុកជំងឺ Covid-19 បន្ទាប់ពីបរិសុទ្ធនេះចេញពីកម្ពុជាលោកបន្តថាបើវៀតណាមមិនប្រកាសទេកុំអីប្រជាជននៅទូទាំងប្រទេសអត់ដឹងថាកម្ពុជាមាន Covid-19 ឡើយការលើកឡើងរបស់គួយសំអាតបែបនេះគឺបន្ទាប់ពីសារព័ត៌មាននៅក្នុងប្រទេសវៀតណាមកាលពីថ្ងៃទី 4 ខែមីនាបានចុះផ្សាយថាបរិសុទ្ធជនជាតិជប៉ុនម្នាក់ដែលធ្វើដំណើរចេញពីព្រលានយន្តហោះខេត្តសៀមរាបត្រូវបានគេរកឃើញថាមានផ្ទុកមេរោគដែលបង្កជំងឺ Covid-19 នៅពេលទៅដល់ព្រលានយន្តហោះនៅឯប្រទេសជប៉ុនក្រោយមានការចុះផ្សាយព័ត៌មាននោះក្រសួងសុខាភិបាលកម្ពុជាក៏បានស្រាវជ្រាវភ្លាមហើយបានរកឃើញថាមានបុរសខ្មែរម្នាក់អាយុ38ឆ្នាំដែលធ្វើការជិតស្និទ្ធជាមួយជនជាតិជប៉ុននោះបានឆ្លងមេរោគកូវីដ -19 ថ្មីនេះដែរដែលបច្ចុប្បន្ននេះកំពុងតែត្រូវគេដាក់ព្យាបាលក្នុងមន្ទីរពេទ្យបង្អែកខេត្តសៀមរាបបាទលោកអ្នកនាងកញ្ញាជាទីមេត្រីអ្នកធំពីររូបនៃរបបក្រុងភ្នំពេញដែលត្រូវជាឧបកូននឹងគ្នាបានគ្រប់គ្រងធម្មពលអគ្គិសនីនៅកម្ពុជាអស់រយៈពេលជាង20ឆ្នាំកន្លងទៅនេះក្នុងអំឡុងពេល20ឆ្នាំប្លាយនេះពួកគេទិញដីទិញផ្ទះនៅរដ្ឋ Florida និងរដ្ឋ Georgia នៃសហរដ្ឋអាមេរិកក្នុងតម្លៃ$1 លានតើមន្ត្រីពីររូបនោះជានរណាហើយតើគេមានទ្រព្យសម្បត្តិអ្វីខ្លះនៅសហរដ្ឋអាមេរិកនេះបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់របាយការណ៍ស៊ើបអង្កេតពិសេសនេះនៅក្នុងការផ្សាយរបស់អាស៊ីសេរីនាពេលព្រឹកនេះនាពេលបន្តិចទៀតនេះកុំបីខានឡើយអាស៊ីសេរីបាទលោកអ្នកនាងកញ្ញាជាទីមេត្រីចៅក្រមសាលាឧទ្ធរសម្រាប់ដំកល់សំណុំរឿងអតីតគ្រូបង្រៀន11នាក់តាមសាលក្រមរបស់សាលាដំបងរាជធានីភ្នំពេញដោយមិនផ្ដល់ក្របខ័ណ្ឌក្រសួងអប់រំឲ្យអតីតគ្រូបង្រៀនទាំង10នាក់នោះវិញទេអតីតគ្រូបង្រៀនជាដើមមិនដឹងនិងជាអ្នកឃ្លាំមើលវិស័យអប់រំហៅការសម្រេចនេះថាជារឿងអយុត្តិធម៌និងធ្វើឡើងក្រោមសម្ពាធនយោបាយបាទពីរដ្ឋធានី Washington អ្នកស្រីខែសនងមានសេចក្តីរាយការណ៍អំពីរឿងនេះដើមបណ្ដឹងម្នាក់ជាអតីតគ្រូបង្រៀននៅខេត្តព្រះសីហនុលោកលីឌីយល់ថាការសម្រេចរបស់សាលាឧទ្ធរនៅថ្ងៃទី 11 ខែមីនាជាការបង្ហាញឲ្យមហាជនមើលឃើញពីទង្វើរបស់តុលាការនិងការតស៊ូរកយុត្តិធម៌របស់ក្រុមគ្រូបង្រៀនទាំង11នាក់លោកថាទោះជាយ៉ាងណាអតីតក្រុមគ្រូបង្រៀននឹងបន្តប្តឹងទៅតុលាការកំពូលទៀតដើម្បីទាមទារយកក្របខ័ណ្ឌមកវិញឲ្យទាល់តែបានដើម្បីបង្ហាញឲ្យឃើញពីសកម្មភាពកាត់ក្តីរបស់មន្ត្រីតុលាការគ្រប់ជាន់ថ្នាក់
បាច់ទៅនិយាយយុទ្ធធម៌ទេបើសិនជាយុទ្ធធម៌ពួកយើងអត់ទៅទៀមទាទេអញ្ចឹងណាហើយយើងក៏មិនទៅអីដែរព្រោះយើងយល់ទាំងអស់គ្នាហ្នឹងយើងយល់ហើយបាទមិនចង់ទៅនិយាយទេគាត់ទៅខ្ញុំឧទាហរណ៍អញ្ចឹងបើសំណុំរឿងមួយចេញពីកន្លែងទៅមួយកន្លែងទៅមួយកន្លែងហើយនៅតែមានការប្រឹងតអញ្ចឹងគឺមិនន័យថាសំណុំរឿងហ្នឹងវាមិនប្រកក្តីហើយបើសិនប្រកក្តីធម្មតាត្រូវតាមការកាត់ខ្ញុំចាំទៅវ៉ាគេទៅខ្មាស់គេទៅហើយខាត់ពេលវេលាទៅអញ្ចឹងយើងទទួលយកទៅចោលរឿងហើយចៅក្រមសាលាឧទ្ធរណ៍នៅរសៀលថ្ងៃទី11ខែមិនិនាបានប្រកាសសាលដីកាសំណុំរឿងគ្រូបង្រៀនទាំង11នាក់ដែលជាលទ្ធផលនៃសវនាការកាលពីថ្ងៃទី3ខែមិនិនាបណ្ដឹងនេះគឺក្រុមគ្រូបង្រៀនទាំង11នាក់មិនសុខចិត្តចំពោះការសម្រេចរបស់ក្រសួងអប់រំយុវជននិងកីឡាក្នុងការលុបឈ្មោះរបស់ពួកគេចេញពីក្របខ័ណ្ឌនៅដើមឆ្នាំ2018អាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមតាមទូរស័ព្ទពីមេធាវីការពារក្តីឲ្យអតីតគ្រូបង្រៀនទាំង11នាក់គឺលោកមេធាវីជួងជងីបានទេនៅក្រៅការប្រកាសសាលដីកាប៉ុន្តែប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីដែលបានចូលរួមស្ដាប់ការប្រកាសសាលដីកាប្រាប់ថាតុលាការពិតជាបានតម្កល់សំណុំរឿងនេះតាមសាលក្រមរបស់សាលាដំបងរាជធានីភ្នំពេញមែនអ្នកស្រីអុកឆាយាវីហើយការសម្រេចរឿងក្តីបែបនេះជារឿងអយុត្តិធម៌សម្រាប់អតីតគ្រូបង្រៀនទាំង11នាក់អ្នកស្រីយល់ថារឿងក្តីអយុត្តិធម៌នេះកើតឡើងជាបន្តបន្ទាប់ដោយសារមានការជ្រៀតជ្រែកពីស្ថាប័ននយោបាយទើបគ្រូបង្រៀនទាំង11នាក់មិនអាចទទួលបានក្របខ័ណ្ឌបច្ចេកទេសរបស់ខ្លួនវិញបានអញ្ចឹងបញ្ជាក់ថាការទាំងអស់នេះគឺគាត់គ្មានកំហុសអីប៉ុន្តែផ្អែកទៅលើនយោបាយធូរស្រាលគឺគាត់បានវិញហើយបើនយោបាយនៅតែតឹងតែងបែបនេះអញ្ចឹងតុលាការតេឡេត្រូវតាគេបញ្ជាតាមតេឡេហ្នឹងអញ្ចឹងហ្មងក្នុងដំណាក់កាលសាលាដំបងរាជធានីភ្នំពេញក្រុមអតីតគ្រូបង្រៀនទាំង11នាក់ឲ្យដឹងថាតុលាការបានសម្រេចតម្កល់សំណុំរឿងរបស់ពួកគេទុកឥតចាត់ការដោយបញ្ជាក់ថាហួសសុពលភាពនៃការប្តឹងផ្តល់ក្រុមអតីតគ្រូបង្រៀនទាំង11នាក់ដែលសុទ្ធសឹងតែជាសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតនៅតាមខេត្តនិងស្រុករបស់គណៈបកសង្គ្រោះជាតិបានហៅការតម្កល់សំណុំរឿងនៅតុលាការនិងការលុបឈ្មោះចេញពីក្របខ័ណ្ឌក្រសួងគឺជាគំនាបនយោបាយដោយសារតែពួកគេមិនព្រមចោះចូលជាមួយគណៈបកកាន់អំណាចនៅពេលតុលាការកំពូលរំលាយគណៈបកប្រឆាំងតែយ៉ាងណាអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សុវិចាធ្លាប់អះអាងថាការលុបឈ្មោះគ្រូបង្រៀនទាំង11នាក់នេះគឺធ្វើតាមនីតិវិធីច្បាប់មិនពាក់ព័ន្ធទៅនឹងរឿងផ្សេងឡើយហើយការប្តឹងផ្តល់នឹងការសម្រេចក្តីគឺជាសិទ្ធិរបស់តុលាការតែអតីតគ្រូបង្រៀនទាំង11នាក់មិនយល់ស្របបែបនេះឡើយអតីតគ្រូបង្រៀនលោកលីឌីឲ្យដឹងថាពួកគេកំពុងពិភាក្សាគ្នាដើម្បីពឹងពាក់មេធាវីប្តឹងឡើងតុលាការកំពូលបន្តទៀតចា៎នាងខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាពេលនេះកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកមន្ត្រីជាន់ខ្ពស់អគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាអះអាងថានាវាដឹកវត្ថុធាតុដើមចំនួន7សម្រាប់ផ្គត់ផ្គង់ដល់រោងចក្រកាត់ដេរដែលកំពុងប្រឈមមុខខ្វះខាតបានមកដល់កំពង់ផែស្វយ័តក្រុងព្រះសីហនុជាបន្តបន្ទាប់មន្ត្រីសហជីពនិយាយថាវត្ថុធាតុដើមទាំងនេះពុំអាចបំពេញតម្រូវការតាមរោងចក្របាននៅឡើយទេបាទពីរដ្ឋធានី Washington លោកហេងរស្មីមានសេចក្តីរាយការណ៍អំពីរឿងនេះអគ្គនាយកគយនឹងរដ្ឋកោលោកគុណញឹមប្រាប់អាស៊ីសេរីថាចាប់តាំងពីថ្ងៃទី9រហូតដល់ថ្ងៃទី11មីនាមាននាវាផ្ទុកវត្ថុធាតុដើមមកពីប្រទេសចិនចំនួន5គ្រឿងហើយបានមកដល់កំពង់ផែក្រុងព្រះសីហនុនិង2គ្រឿងទៀតបានចូលចតនៅក្នុងទីក្រុងហូជីមិញប្រទេសវៀតណាមហើយក្រុងនឹងដឹកជញ្ជូនតាមផ្លូវគោកចូលមកកាន់ប្រទេសកម្ពុជាតាមច្រកព្រំដែនអន្តរជាតិខេត្តស្វាយរៀងលោកបញ្ជាក់ថានាវាទាំង7នេះបានដឹកកុងតឺន័រសរុបចំនួន749ទូសម្រាប់ផ្គត់ផ្គង់វត្ថុធាតុដើមដល់រោងចក្រមួយចំនួននៅក្នុងប្រទេសកម្ពុជានឹងមានបន្តទៀតគ្រាន់ថាហ្នឹងជំហានចាប់ផ្ដើមមកហ្នឹងដើម្បីជំរុញដោះស្រាយរឿងខ្វះខាតវត្ថុធាតុដើមហ្នឹងគឺមកជាក្រុមជាជើងកប៉ាល់ជាក្រុមអញ្ចឹងមកបាទកម្ពុជាបន្តទៅមុខទៀតបាទប៉ុន្តែថាចំនួនប្រមាណដែលថាដឹកមកស្នើសុំចំនួនជាកប៉ាល់ប្រមាណកប៉ាល់ហ្នឹងគឺมันមានចំនួនទេគ្រាន់ថាស្នើសុំឲ្យខាងភាគីចិនហ្នឹងគាត់ជួយជំរុញពន្លឿននៃការដឹកជញ្ជូនវត្ថុធាតុដើមមកកម្ពុជាយើងបាទលោកបន្តថាវត្ថុធាតុដើមដែលបានដឹកមកពីប្រទេសចិនជាបន្តបន្ទាប់នេះនឹងអាចជួយបំពេញខ្វះខាតនៅតាមបណ្ដារោងចក្រកាត់ដេរសម្លៀកបំពាក់ស្របពេលដែលកម្ពុជាកំពុងខ្វះខាតវត្ថុធាតុដើមដើម្បីផលិតថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើដល់រដ្ឋាភិបាលចិនឲ្យដឹកសាច់ក្រណាត់តាមយន្តហោះនិងកប៉ាល់ទឹកមកកម្ពុជាឲ្យបានលឿនតាមការដែលអាចធ្វើទៅបានដើម្បីជួយទប់ស្កាត់ស្ថានភាពការបិទរោងចក្រនិងកម្មករគ្មានការងារធ្វើលោកហ៊ុនសែនថាវិស័យកាត់ដេរនៅកម្ពុជាពឹងផ្អែកទៅលើការនាំចូលសាច់ក្រណាត់ពីប្រទេសចិនជាងពាក់កណ្ដាលដូច្នេះលោកសង្ឃឹមថាចិននឹងអាចបញ្ចេញយន្តហោះជាច្រើនគ្រឿងសម្រាប់ដឹកសាច់ក្រណាត់មកប្រទេសកម្ពុជារួមទាំងការដឹកជញ្ជូនវត្ថុធាតុដើមទាំងនេះតាមផ្លូវទឹកដូចធម្មតាដើម្បីទប់ទល់នឹងស្ថានភាពកង្វះវត្ថុធាតុដើមនៅក្នុងប្រទេសកម្ពុជាប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនមានប្រសាសន៍ថាវត្ថុធាតុដើមទាំងនេះ
មិនអាចបំពេញតម្រូវការតាមរោងចក្រដែលកំពុងខ្វះខាតនោះបានទេលោកមានប្រសាសន៍ថាដើម្បីផ្គត់ផ្គង់រោងចក្រឲ្យបានគ្រប់គ្រាន់កម្ពុជាត្រូវការវត្ថុធាតុដើមពីប្រទេសចិនពី 1,500 ទៅ 2,000 កុងតឺន័រក្នុងមួយសប្តាហ៍ដូច្នេះកម្ពុជានឹងមានផលប៉ះពាល់កង្វះវត្ថុធាតុដើមនៅក្នុងរយៈពេលពី1ខែទៅ2ខែខាងមុខទៀតបាទនៅក្នុងពេលនេះគឺអ្វីដែលខ្ញុំពិនិត្យមើលខ្ញុំគិតថាចំនួនកុងតឺន័រនេះវាអាចដោះស្រាយបានមកផ្នែកកណ្ដោះបើសិនជាកុងតឺន័រនៅបន្តមកទៀតហើយទំហំបោះច្រើនវាអាចដោះស្រាយបានប៉ុន្តែបើសិនជាបញ្ហានៅក្នុងប្រទេសចិនវាមិនអាចដោះស្រាយបានហើយរហូតដល់កុងតឺន័រនៅតែមកតិចអញ្ចឹងការផ្គត់ផ្គង់ទៅដល់ក្រុមហ៊ុនអ្នកផលិតហ្នឹងនៅតែជាបញ្ហាអញ្ចឹងគឺថាវិបត្តិនឹងអាចអស់បន្លាយໄວជាងហ្នឹងអគ្គលេខាធិការសមាគមតកែរោងចក្រលោកខេនលូបញ្ជាក់ថាវត្ថុធាតុដើមដែលបានដឹកមកពីប្រទេសចិនមិនមែនមានកណាត់ទាំងអស់នោះទេហើយនៅក្នុងនោះក៏មានលេអាវអំបោះនិងសម្ភារៈចាំបាច់មួយចំនួនទៀតសម្រាប់ផ្គត់ផ្គង់នៅក្នុងរោងចក្រស្បែកជើងផងដែរលោកបញ្ជាក់ថាប្រឈមមុខនឹងសភាពការបច្ចុប្បន្ននេះកម្ពុជាត្រូវការវត្ថុធាតុដើមបន្ថែមទៀតដើម្បីផ្គត់ផ្គង់ទៅតាមបណ្ដារោងចក្រហើយនាងចង់ប្រាប់ថាទុកបីប្រហែលទូក៏ដោយយើងអបអរសាទរថាមានវត្ថុធាតុដើមបានបន្តដើម្បីជួយគ្រប់គ្រងថានៅរោងចក្រកាត់ដេរដែលពុំខ្វះវត្ថុធាតុដើមក្រៅពីនេះយើងអបតាំងព័ត៌មានលម្អិតថាទូប្រហែលទូដែលដឹកចូលទៅរោងចក្រប្រហែលណាទៅរោងចក្រប្រហែលចឹងអាចគ្រប់គ្រងរោងចក្រតែពុំខ្វះវត្ថុធាតុដើមយ៉ាងម៉េចយើងអត់ទាន់ដឹងច្បាស់លម្អិតទេចឹងក្រសួងការងារក្នុងសេចក្តីប្រកាសព័ត៌មានមួយកាលពីថ្ងៃទី6មិនិនាបញ្ជាក់ថាម្ចាស់រោងចក្រនិងសហគ្រាសដែលរងផលប៉ះពាល់ពីកង្វះវត្ថុធាតុដើមដោយសារតែជំងឺ Covid-19 ត្រូវអនុវត្តតាមច្បាប់ស្តីពីការងារពាក់ព័ន្ធទៅនឹងការព្យួរកិច្ចសន្យាការងារលើពីនេះក្រសួងតម្រូវឲ្យម្ចាស់រោងចក្រទាំងនោះអនុវត្តតាមសេចក្តីណែនាំរបស់ក្រសួងចុះកាលពីថ្ងៃទី28កុម្ភៈស្តីពីការព្យួរកិច្ចសន្យាការងារការចុះឈ្មោះឲ្យចូលរៀនជំនាញនិងការផ្អាកបង់ថវិកាហិរញ្ញប្បទានរបបសន្តិសុខសង្គមខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington បាទតកតងទៅនឹងជំងឺ Covid-19 វិញអង្គការសុខភាពពិភពលោក WHO កាលពីថ្ងៃទី11ខែមីនាប្រកាសពីការរីករាលដាលពេញពិភពលោកក្រោយជំងឺរលាកផ្លូវដង្ហើម Covid-19 បានឆ្លងរាលដាលនៅក្នុងប្រទេសនិងដែនដីជាង120ក្នុងពិភពលោកហើយដែលបញ្ហានេះក្រុមអ្នកជំនាញសុខភាពបញ្ជាក់អស់រយៈពេលជាច្រើនសប្តាហ៍មកហើយប្រធានអង្គការសុខភាពពិភពលោកលើកឡើងក្នុងសន្និសីទកាសែតថាពាក្យឆ្លងរាលដាលពេញពិភពលោកនេះមិនមែនជាពាក្យដែលប្រើដោយសើសើរឬដោយធ្វេសប្រហែសនោះឡើយគិតមកដល់ថ្ងៃទី11ខែមីនានេះចំនួនអ្នកស្លាប់បានកើនឡើងដល់ជិត 4,600 នាក់ក្នុងចំណោមអ្នកឆ្លងជាង 12,000 នាក់នៅក្នុងដែនដីនិងប្រទេសចំនួន120ក្នុងទ្វីបចំនួន6នៅទូទាំងពិភពលោកចំណែកនៅឯសហរដ្ឋអាមេរិកឯនេះវិញក៏មានករណីកើនឡើងជាង 1,000 នាក់នៅក្នុងរដ្ឋជាង40ដែលក្នុងនោះមានអ្នកស្លាប់ជាង30នាក់ក្រៅតែពីប្រទេសចិនដែលជាអ្នកមានឆ្លងជាង 80,000 នាក់នៅឯប្រទេសអ៊ីតាលីឯនោះវិញចំនួនអ្នកឆ្លងក៏បានកើនឡើងយ៉ាងខ្លាំងរហូតដល់ជាង 12,000 នាក់បន្ទាប់មកគឺនៅប្រទេសអឺរ៉ង់ដែលចំនួនអ្នកឆ្លងមានជាង 9,000 នាក់រីឯកូរ៉េខាងត្បូងវិញគឺមានចំនួនជិត 8,000 នាក់នៅប្រទេសកម្ពុជាក្រសួងសុខាភិបាលថាមកដល់ពេលនេះមានអ្នកឆ្លងចំនួន3នាក់ពាក់ព័ន្ធនឹងការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្មីនេះថាគេអាចប្រើក្រមាជំនួសម៉ាស់ការពារជំងឺឆ្លង Covid-19 នេះគ្រូពេទ្យខ្មែរអាមេរិកម្នាក់រស់នៅរដ្ឋ Massachusetts គឺលោកគ្រូពេទ្យឆាន់ទូចថាការប្រើក្រមាបែបនេះមិនអាចការពារបានឡើយក៏ប៉ុន្តែវាអាចជាប្រភពចម្លងទៅវិញទេចំពោះរឿងកម្មាហើយនឹងម៉ាស់ហ្នឹងគឺខុសគ្នាដាច់ស្រឡះចឹងហ្មងបាទគេមិនដែលយកកម្មាមកក្រោបអីបកាកុំឲ្យមានរោគអីចឹងទេព្រោះកម្មាវាមានចន្លោះធំដូច្នេះអាជាតិទឹកមាត់តែមានរោគអីចូលយ៉ាងងាយចំទៅប្រើកម្មាវាមានបញ្ហាច្រើនវិញព្រោះកម្មាយើងមិនបោះចោលរាល់ថ្ងៃណាកាលណាយើងមានទឹកមាត់ទៅស្ងួតទៅអាជាតិទឹកមាត់ហ្នឹងវាអាចធ្លាក់ពីកម្មាទៅហើយចូលទៅអ្នកផ្សេងបានទៀតដូច្នេះគេមិនដែលប្រើកម្មាតែនេះជាគំនិតលីទេម៉ាស់វាផ្សេងម៉ាស់គេរៀបចំឡើងដើម្បីការពារចឹងហ្មងធ្វើបើទៅវាមិនល្អ 100% ក៏ប៉ុន្តែប្រសិទ្ធភាពគឺ 100% គាត់ឡើងជាងកម្មាដូច្នេះហើយចំពោះខ្ញុំជាសម្ដីប្រើកម្មាអត់បានការបាទ
បាទអង្គការ UNICEF និងអង្គការសុខភាពពិភពលោកបានចេញសេចក្តីណែនាំមួយដល់គ្រប់វិទ្យាស្ថានទាំងអស់នៅតាមបណ្ដាប្រទេសជាច្រើនក្នុងពិភពលោកដើម្បីផ្ដល់លទ្ធភាពឲ្យសិស្សនិងនិស្សិតអាចរៀនសូត្រពីផ្ទះបានក្នុងករណីដែលមានការផ្ទុះរាលដាលខ្លាំងហើយដែលតម្រូវឲ្យបិទសាលារៀនលោកនាងកញ្ញាជាទីមេត្រីលោកសំរងស៊ីប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិដែលជាអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចសង្កេតឃើញភាពទាល់ច្រករបស់លោកហ៊ុនសែនដែលប្រើនយោបាយប្រជាពិធម្ដងហើយម្ដងទៀតក្នុងការដោះស្រាយបញ្ហាវិបត្តិសេដ្ឋកិច្ចនិងការរីករាលដាលនៃមេរោគកូវីដ -19 ថ្មីលោកសំរងស៊ីបញ្ជាក់ថាលោកហ៊ុនសែននៅតែដឹកនាំប្រទេសតាមរបៀបស្មានម្ដងលោកហ៊ុនសែនប្រកាសថាត្រៀមប្រាក់$30 លានដើម្បីទប់ទល់ទៅនឹងការរីករាលដាលនៃមេរោគកូវីដ -19 ថ្មីម្ដងថាត្រៀម$800 លានទៅ$2000 លានដើម្បីទប់ស្កាត់បញ្ហានេះតើការប្រកាសប្រាក់ដ៏សន្ធឹកសន្ធាប់ស្របពេលដែលសេដ្ឋកិច្ចកម្ពុជាកំពុងតែធ្លាក់ចុះខ្លាំងបែបនេះលោកហ៊ុនសែនសំអាងទៅលើអ្វីបាទនៅថ្ងៃប្រហ័សទី12ខែមីនារាត្រីនេះលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍ផ្ទាល់ជាមួយនឹងលោកសំរងស៊ីដែលលោកនឹងបកស្រាយពីបញ្ហានេះបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍ផ្ទាល់ជាមួយលោកសំរងស៊ីនេះនៅរាត្រីថ្ងៃប្រហ័សនេះកុំបីខានឡើយបាទលោកនាងកញ្ញាជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញអនុក្រឹត្យស្ដីពីការគ្រប់គ្រងចំណូលសេវារបស់អង្គភាពចរកចេញចូលតែមួយរាជធានីខេត្តដើម្បីលើកកម្ពស់ប្រសិទ្ធភាពនៃការគ្រប់គ្រងចំណូលបានកម្រៃពីការផ្ដល់សេវារដ្ឋបាលនិងសេវាសាធារណៈផ្សេងទៀតអនុក្រឹត្យស្ដីពីការគ្រប់គ្រងចំណូលសេវារបស់អង្គភាពចរកចេញចូលតែមួយរាជធានីខេត្តនេះបានផ្សព្វផ្សាយនៅខែមីនាឆ្នាំ2020មានបំណងគ្រប់គ្រងចំណូលដែលបានពីកម្រៃនៃការផ្ដល់សេវារដ្ឋបាលនិងសេវាសាធារណៈតាមរយៈការប្រគល់ឬការធ្វើប្រតិភូកម្មមុខងារពីក្រសួងស្ថាប័ននានានៅអង្គភាពចរកចេញចូលតែមួយរាជធានីខេត្តរីឯការបែងចែកចំណូលដែលបានមកពីកម្រៃនៃការផ្ដល់សេវារដ្ឋបាលរាជធានីខេត្តត្រូវអនុវត្តតាមការបែងចែកដោយមានការកំណត់ក្នុងប្រកាសអន្តរក្រសួងរវាងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងមហាផ្ទៃបាទលោកនាងជាទីមេត្រីប្រទេសនៅក្នុងតំបន់អាស៊ានបានប្រើប្រាស់វិធីទប់ស្កាត់ការរីករាលដាលជំងឺ Covid-19 ផ្សេងគ្នាដោយប្រទេសទាំងនោះបានបញ្ចេញថវិកាសម្រាប់ទប់ស្កាត់ជំងឺរាតត្បាតនេះអ្នកឃ្លាំមើលកិច្ចការបរទេសលើកឡើងថាដោយសារតែជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មីវាជាវិបត្តិសកលហើយប្រទេសនីមួយៗកំពុងតែប៉ះពាល់ខ្លាំងពិសេសលើការនាំចូលវត្ថុធាតុដើមពីប្រទេសចិននិងការធ្លាក់ចុះចំនួនភ្ញៀវទេសចរជាដើមនោះវានឹងធ្វើឲ្យសេដ្ឋកិច្ចធ្លាក់ចុះខ្លាំងជាមិនខានបាទពីរដ្ឋធានី Washington លោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍អំពីរឿងនេះប្រទេសនៅក្នុងតំបន់អាស៊ានបានបាត់បង់ភ្ញៀវទេសចរជាបន្តបន្ទាប់ដោយសារតែការរីករាលដាលនៃជំងឺឆ្លងរលាកផ្លូវដង្ហើម COVID-19 ដែលបញ្ហានេះនឹងធ្វើឲ្យប៉ះពាល់សេដ្ឋកិច្ចធ្ងន់ធ្ងរដល់ប្រទេសនៅអាស៊ានទាំងមូលអ្នកជំនាញខាងកិច្ចការអន្តរជាតិមើលឃើញថាប្រទេសនីមួយៗនឹងរងផលប៉ះពាល់សេដ្ឋកិច្ចខ្លាំងពីការឆ្លងជំងឺរលាកផ្លូវដង្ហើមនេះទោះបីជាប្រទេសទាំងនោះមានប្រទេសខ្លះមានអ្នកឆ្លងច្រើនឬតិចក្តីមានកត្តាមួយចំនួនដែលគេមើលឃើញថាប្រទេសនៅក្នុងតំបន់ប៉ះពាល់ជាប្រព័ន្ធដោយសារតែខ្វះវត្ថុធាតុដើមក្នុងការផលិតផងការបាត់បង់ភ្ញៀវទេសចរនិងសន្តាគារមិនដំណើរការផងនេះជាលើកទី2ហើយនៅលើពិភពលោកដែលប្រឈមនឹងជំងឺរាតត្បាតខ្លាំងហើយពិបាកទប់ស្កាត់នោះគឺនៅក្នុងឆ្នាំ2002និង2003ពិភពលោកប្រឈមនឹងជំងឺSARSពីទីក្រុងហុងកុងដែលជំងឺនេះធ្លាប់ធ្វើឲ្យសេដ្ឋកិច្ចនៅក្នុងតំបន់និងពិភពលោកប៉ះពាល់ខ្លាំងដែរអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងទំនាក់ទំនងអន្តរជាតិលោកអែមសវណ្ណរាមានប្រសាសន៍ថាប្រទេសនៅក្នុងតំបន់ដែលរងផលប៉ះពាល់សេដ្ឋកិច្ចខ្លាំងជាងគេនោះមានដូចជាកម្ពុជាម៉ាឡេស៊ីនិងវៀតណាមជាដើមលោកបញ្ជាក់ថាកម្ពុជាដែលនឹងរងផលប៉ះពាល់សេដ្ឋកិច្ចខ្លាំងនោះដោយសារតែកម្ពុជាងាកទៅចិនតែមួយហើយចិនកំពុងតែរងផលប៉ះពាល់ពីជំងឺរលាកផ្លូវដង្ហើម COVID-19 នេះធ្ងន់ធ្ងរជាងគេនៅលើពិភពលោករីឯប្រទេសផ្សេងទៀតនៅក្នុងតំបន់ដូចជាថៃម៉ាឡេស៊ីឥណ្ឌូនេស៊ីវៀតណាមនិងប្រទេសមួយចំនួនទៀតគឺមិនពឹងផ្អែកលើចិនតែមួយនោះទេយើងមើលកត្តាប្រតិបត្តិការសេដ្ឋកិច្ចយើងអាចនិយាយថាកម្ពុជាប្រឈមឧបសគ្គធំជាងគេហើយយើងមើលវិស័យទេសចរកម្ពុជានៅគេហៅថាមានភ្ញៀវតិចតួចនៅហាងគេហៅថាខេត្តគោលដៅគឺខេត្តសៀមរាបនិងខេត្តព្រះសីហនុដល់ពេលយើងជួបវិបត្តិកូវីដ -19 នោះវាផ្ទុះនៅព្រះសីហនុហើយនិងសៀមរាបតែម្ដងដល់អញ្ចឹងឧបសគ្គហាងវិស័យទេសចរអាច
ជាប់គាំងឆ្នាំនេះអាចសន្តាគារផ្ទះសំណាក់អាចប្រឈមការអសកម្មភាពអត់មានសកម្មភាពសេដ្ឋកិច្ចហើយកម្ពុជាត្រូវការវត្ថុធាតុដើមមកន័យថាអត់មានកត្តាផលិតកម្មខ្លួនឯងរឹងមាំអញ្ចឹងវាអាចជាឧបសគ្គមួយដែលធ្វើឲ្យកម្ពុជាពិបាកនៅក្នុងការទប់ទល់នៅវិបត្តិនេះណាជំងឺ Covid-19 ធ្វើឲ្យប៉ះពាល់ខ្លាំងលើវិស័យពាណិជ្ជកម្មពិសេសគឺចិនខ្លួនឯងតែម្ដងដែលចិនជាប្រទេសមានទំនាក់ទំនងពាណិជ្ជកម្មរវាងប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ឬអាស៊ាននិងពិភពលោកទាំងមូលចិនគឺជាប្រភពចែកចាយទំនិញនិងវត្ថុធាតុដើមតែពេលនេះរោងចក្រនៅចិនមួយចំនួនមិនដំណើរការចំពោះភ្ញៀវទេសចរវិញភ្ញៀវទេសចរចិនមានសន្ទុះកើនឡើងចំពោះទៅតំបន់អាស៊ានរួមទាំងវិនិយោគិនផងដូចជានៅកម្ពុជានៅខេត្តប្រសេះហនុដែលជាខេត្តស្នូលដ៏សំខាន់សម្រាប់ភ្ញៀវទេសចរជាតិអន្តរជាតិនោះស្ទើរតែបានក្លាយទៅជាទីក្រុងរបស់ចិនជាដើមអនុរដ្ឋលេខាធិការក្រសួងទេសចរលោកហៅសរិនធ្លាប់អះអាងថាកម្ពុជារំពឹងថានឹងមានកំណើនទេសចរអន្តរជាតិនៅឆ្នាំ2020ប្រមាណជា7លាននាក់ដែលនឹងបង្កើនចំណូលជាតិប្រមាណជា$5000លានអាមេរិកនិងអាចបង្កើតការងារផ្ទាល់ជូនប្រជាពលរដ្ឋប្រមាណ7លាននាក់អត្ថបទចុះផ្សាយដោយវេទិកាអាស៊ីបូព៌ានៅដើមខែមីនាបានសរសេរថាគិតចាប់តាំងពីទសវត្សរ៍ឆ្នាំ2000មកកំណើនសេដ្ឋកិច្ចរបស់ប្រទេសនៅក្នុងតំបន់ទាំងមូលប្រមាណជា 40% បានមកពីវិស័យទេសចរកំណើនសេដ្ឋកិច្ចបានមកពីវិស័យទេសចរនេះដូចជាកម្ពុជាវិស័យទេសចរជួយជំរុញកំណើនសេដ្ឋកិច្ចច្រើនជាង 30% នៃសេដ្ឋកិច្ចជាតិសម្រាប់ថៃនិងហ្វីលីពីនវិញទទួលបានកំណើនសេដ្ឋកិច្ចពីវិស័យទេសចរនេះជាង 20% ដែលភ្ញៀវទេសចរមកកាន់ប្រទេសទាំងនេះភាគច្រើនគឺជនជាតិចិនប៉ុន្តែសម្រាប់ស្ថានភាពបច្ចុប្បន្ននេះវិញវេទិកាអាស៊ីបូព៌ាឲ្យដឹងទៀតថាការរាតត្បាតជំងឺរលាកភ្លើងដង្ហើម COVID-19 នេះមិនត្រឹមតែប៉ះពាល់ខ្លាំងទៅលើអាស៊ានតែប៉ុណ្ណោះទេគឺប៉ះពាល់សេដ្ឋកិច្ចនេះរួមទាំងអាស៊ានបូក3ថែមទៀតដូចជាចិនជប៉ុននិងកូរ៉េខាងត្បូងអត្ថបទនេះបញ្ជាក់ថាផលប៉ះពាល់កំណើនសេដ្ឋកិច្ចរបស់អាស៊ាននិងអាស៊ានបូក3គឺនឹងថយចុះចំនួនពាក់កណ្ដាលនៃកំណើនសេដ្ឋកិច្ចនៃប្រទេសក្នុងតំបន់ទាំងមូលនៅឆ្នាំ2020ផលប៉ះពាល់ទាំងនេះបណ្ដាលមកពីវិស័យទេសចរនិងការផ្អាកសង្វាក់ផលិតកម្មដោយសារតែខ្វះវត្ថុធាតុដើមមនុស្សផ្អាកធ្វើដំណើរទៅប្រទេសអាស៊ីការហាមឃាត់ភ្ញៀវទេសចរជនជាតិចិនមិនឲ្យចូលប្រទេសមួយចំនួននៅក្នុងតំបន់ជាដើមអ្វីដែលកាន់តែធ្ងន់ធ្ងរថែមទៀតនោះគឺរដ្ឋាភិបាលនីមួយៗបានបញ្ចេញថវិកាបម្រុងត្រៀមទប់ស្កាត់ការរីករាលដាលនៃឆ្លងជំងឺ COVID-19 ដូចជាកម្ពុជាបង្កើនពី$30លានទៅ$2000លានឥណ្ឌូនេស៊ីជាង$700លានរីឯភូមាជាង$200,000ជាដើមអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមនិងនយោបាយលោកបណ្ឌិតសេងសេរីមានប្រសាសន៍ថាបើសិនជាជំងឺ COVID នេះអស់បន្លាយពេលយូរតទៅទៀតហើយកម្ពុជាបាត់បង់ភ្ញៀវទេសចរនិងការកាត់បន្ថយចង្វាក់ផលិតកម្មផងនោះហានិភ័យសេដ្ឋកិច្ចនឹងកាន់តែខ្ពស់ជាងនេះទៀតលោកបន្ថែមថាសម្រាប់នៅកម្ពុជាដែលបញ្ចេញថវិកាទប់ស្កាត់នឹងជំងឺ COVID-19 រួមទាំងការកាត់បន្ថយចំណាយរបស់ក្រសួងស្ថាប័នរដ្ឋនីមួយៗផងនោះកម្ពុជាអាចនឹងប្រឈមវិបត្តិសេដ្ឋកិច្ចក្នុងរយៈពេលខ្លីដែលស្ថាប័នរដ្ឋវិបាកនឹងដំណើរការបើយើងសង្កេតទៅលើការគ្រប់គ្រងរដ្ឋតលអ្នកនយោបាយនឹងមានយន្តការច្បាស់លាស់ហើយរយៈពេលវែងមានលក្ខណៈជាប្រព័ន្ធច្បាស់លាស់ហើយមួយទៀតហ្នឹងគឺកសាងនៅអ្នកជំនួញដែលគេហៅ responsible businessman អ្នកជំនួញដែលមានការទទួលខុសត្រូវខ្ពស់រីឯអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមមួយរូបទៀតលោកបណ្ឌិតមាសនេះវិញមានប្រសាសន៍ថាក្រៅពីបញ្ហាប្រឈមនៃការបាត់បង់ភ្ញៀវទេសចរកម្ពុជាក៏ប្រឈមនឹងការជាប់គាំងលើវិស័យឧស្សាហកម្មកាត់ដេរនិងការធ្វើពាណិជ្ជកម្មផ្សេងៗទៀតដែរពីព្រោះថានៅក្នុងកំឡុងពេលកូវីដ -19 លោកនេះការដឹកជញ្ជូនផ្សេងៗមិនថាការយកវត្ថុធាតុដើមពីចិននោះទេការដឹកជញ្ជូនទំនិញពីប្រទេសក្បែរខាងក៏អាចនឹងជាប់គាំងដែរលោកបន្ថែមថាវិបត្តិ COVID-19 នេះគឺជាវិបត្តិសេដ្ឋកិច្ចបន្ថែមពីលើវិបត្តិរបស់កម្ពុជាដែលបានបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ពីសហគមន៍អឺរ៉ុបបាទអញ្ចឹងយើងស្ថិតនៅក្នុងហានិភ័យស្រាប់ផងអញ្ចឹងយើងនឹងក្លាយទៅប្រទេសមួយដែលមានហានិភ័យខ្ពស់នៅក្នុងការសម្រាប់ដួលយើងហៅថាពីអង់គ្លេសថា collapse អាចធ្វើឲ្យសេដ្ឋកិច្ចយើងវាងាយបាក់ស្រុបបាទយើងនេះជារឿងដែលគឺឃើញសំបីតែបើយើងគាត់ទៅមើលក្នុងវិស័យរោងចក្រមួយដែលរោងចក្រត្រូវទទួលរងផលប៉ះពាល់ដោយអ្វីដែលជាការអាងបរដ្ឋាភិបាលថាបានទទួលរងផលប៉ះពាល់ដោយសារតែมันអាចនាំវត្ថុធាតុដើមចូលមកយើងត្រូវបិទរោងចក្របាទហើយនៅកាលណាបិទរោងចក្រទៅវាធ្វើឲ្យកសិកម្មករហ្នឹងវាត្រូវមានបញ្ហាយើងឃើញឥឡូវរដ្ឋាភិបាលក៏បានចេញវិធានការក្នុងការផ្ដល់លុយដើម្បីជួយដែរប៉ុន្តែយើងអត់ទាន់ដឹងថាតើវិសាលភាពនៃផលប៉ះពាល់ដល់កម្មកររោងចក្រដែលទទួលរងផលប៉ះពាល់ហ្នឹងទំហំប៉ុណ្ណាចំនួនប៉ុណ្ណាក៏យើងអត់ទាន់ដឹងហើយបើសិនជាចំនួនហ្នឹងវាមានកើនច្រើនទៅទៀតរហូតដល់200រោងចក្រហើយ170,000 នាក់អីនោះអានឹងវាធ្ងន់មែនទែនសម្រាប់រដ្ឋាភិបាលក្នុងការស្រោចស្រង់
ទីភ្នាក់ងារវាយតម្លៃចំណាត់ថ្នាក់ឥណទានពិភពលោកបានលើកឡើងថាប្រទេសកំពុងអភិវឌ្ឍខ្លាំងនិងប្រទេសដែលមានសេដ្ឋកិច្ចកំពុងតែស្ទុះងើបក្នុងតំបន់អាស៊ាននឹងជួបវិបត្តិសេដ្ឋកិច្ចខ្លាំងនៅក្នុងឆ្នាំ2020ដូចជាឥណ្ឌូនេស៊ីកំណើនសេដ្ឋកិច្ចប្រមាណជា 5.1% ហ្វីលីពីន 6.9%ថៃជាង 3%សិង្ហបុរី 3.1%ម៉ាឡេស៊ីជាង 4% និងវៀតណាម 6.7% ជាដើមរីឯកម្ពុជាវិញកំណើនសេដ្ឋកិច្ចមិនដូចការរំពឹងទុកជាង 7% នោះទេកំណើនសេដ្ឋកិច្ចកម្ពុជានឹងធ្លាក់ចុះមកនៅប្រមាណជា 5.5% ដោយសារតែការដកប្រព័ន្ធអនុគ្រោះពន្ធ EBA និងការផ្ទុះឡើងជំងឺរលាកផ្លូវដង្ហើម COVID-19 ខ្ញុំទីនសាការីយ៉ាសិរីប្រធានីវ៉ាស៊ីនតោនលោកអ្នកនាងជាទីមេត្រីអ្នកធំពីររូបនៃរបបក្រុងភ្នំពេញដែលត្រូវជាឧបកូននឹងគ្នាបានគ្រប់គ្រងធម្មពលអគ្គិសនីនៅកម្ពុជាអស់រយៈពេលជាង20ឆ្នាំកន្លងទៅនេះហើយក្នុងអំឡុងពេល20ឆ្នាំប្លាយនេះពួកគេទិញដីទិញផ្ទះនៅរដ្ឋ Florida និងនៅរដ្ឋ Georgia នៃសហរដ្ឋអាមេរិកក្នុងតម្លៃ$1 លានតើមន្ត្រីពីររូបនោះជានរណាហើយតើពួកគេបានលុយពីប្រភពណាទៅទិញចំការទំហំជិត100ហិកតានៅសហរដ្ឋអាមេរិកនោះបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ស៊ើបអង្កេតមួយរបស់អាស៊ីសេរីជុំវិញរឿងនេះដូចតទៅអ្នកធំដែលជាឪពុកនោះឈ្មោះអ៊ិតប្រាំងលោកអ៊ិតប្រាំងក្តោបក្តាប់ក្រសួងរាយនឹងធម្មពលរយៈពេលយូរជាងការកាន់តំណែងជានាយករដ្ឋមន្ត្រីរបស់លោកហ៊ុនសែនទៅទៀតលោកបានទទួលតំណែងជាអនុរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលនេះនៅឆ្នាំ1984 10ឆ្នាំក្រោយមកលោកបានឡើងកាន់តំណែងជារដ្ឋលេខាធិការនៃក្រសួងនេះមកទល់នឹងពេលបច្ចុប្បន្នអ្នកធំដែលក្តោបក្តាប់ផ្នែកអគ្គិសនីម្នាក់ទៀតនោះគឺកូនប្រុសច្បងរបស់លោកអ៊ិតប្រាំងតែម្ដងឈ្មោះលោកប្រាំងជលសាលោកប្រាំងជលសាមានតួនាទីជាអគ្គនាយករងអគ្គិសនីកម្ពុជាដែលគេនិយមហៅកាត់ថា EDC ទទួលបន្ទុកត្រួតពិនិត្យកិច្ចសន្យាកុងត្រានានាដែលមានតម្លៃរាប់លាន$ក្នុងតំណែងនេះលោកប្រាំងជលសាជាអ្នកសម្រេចការងារទាំងស្រុងនៅអគ្គនាយកដ្ឋានអគ្គិសនីកម្ពុជានេះទោះបីជាពាក់កណ្ដាលនៃស្ថាប័ននេះគ្រប់គ្រងដោយក្រសួងរាយនឹងធម្មពលដឹកនាំដោយឪពុករបស់លោកក៏ដោយលើសពីនេះទៅទៀតEDC មានសិទ្ធិស្ទើរផ្ដាច់មុខទាំងស្រុងទៅលើការផ្គត់ផ្គង់អគ្គិសនីនៅទីក្រុងភ្នំពេញទាំងមូលចាប់ពីឆ្នាំ1999ដែលតាំងពីពេលនោះមកតម្លៃភ្លើងអគ្គិសនីសម្រាប់អ្នកក្រុងភ្នំពេញឡើងខ្ពស់កប់ពពកក្រោយពេលដែលឪពុកនិងកូនក្តោបក្តាប់តំណែងនៅអគ្គិសនីកម្ពុជាអស់រយៈពេល20ឆ្នាំក្រោយមកក្រុមគ្រួសារត្រកូលប្រាំងមមាញយ៉ាងខ្លាំងមែនទែនក្នុងការកសាងអាណាចក្រដ៏ស្ដុកស្ដំរបស់ខ្លួនមួយនៅភាគខាងត្បូងនៃសហរដ្ឋអាមេរិកតើពួកគេបានលុយពីណាទៅពង្រីកអាណាចក្រអចលនទ្រព្យរបស់ខ្លួននៅក្រៅប្រទេសនេះរឿងនេះវាស្ថិតនៅក្នុងភាពអាចកំបាំងនៅឡើយក៏ប៉ុន្តែយើងមានឯកសារមួយចំនួនបង្ហាញពីទ្រព្យសម្បត្តិរបស់ពួកគេតាមការស៊ើបអង្កេតដ៏ម៉ត់ចត់លើឯកសារសាធារណៈស្ដីអំពីអចលនទ្រព្យនិងថវិកាអាស៊ីសេរីរកឃើញនៅទ្រព្យសម្បត្តិដែលរួមមានភូមិគ្រឹះដ៏ធំល្វឹងល្វើយនិងដីចម្ការមួយចំនួនមានចំនួនដល់ទៅរាប់រយហិកតាហើយដែលមានតម្លៃជាទឹកប្រាក់$5 លានកន្លះក្នុងរយៈពេលកាន់អំណាច35ឆ្នាំលោកហ៊ុនសែនបានប្រមូលយកមនុស្សដែលលោកទុកចិត្តឲ្យមកនៅជុំវិញខ្លួនលោកអ្នកទាំងនោះសិតសឹងតែជាមន្ត្រីក្រាក់ក្រាក់តោងស្អិតទៅនឹងមុខតំណែងដ៏មានឥទ្ធិពលនានាក្នុងរបបរបស់លោក
លោកឥតប្រាំងជាមនុស្សម្នាក់ក្នុងចំណោមអ្នកទាំងនោះកាលពីក្មេងលោកឥតប្រាំងបង្រៀនបច្ចេកទេសអគ្គិសនីនៅភ្នំពេញរហូតដល់ខ្មែរក្រហមឡើងកាន់អំណាចលោកត្រូវពួកខ្មែរក្រហមជន្លៀសឲ្យទៅធ្វើស្រែនៅខេត្តកំពង់ចាមក្រោយវៀតណាមចូលលុកលុយកម្ពុជាលោកឥតប្រាំងបានវិលចូលក្រុងភ្នំពេញវិញដំបូងឡើយលោកធ្វើជាប្រធានផ្នែកអគ្គិសនីឲ្យរោងចក្រផលិតភេសជ្ជៈមួយកន្លែងហើយក្រោយមកលោកក៏បានឡើងជានាយកនៃរោងចក្រនោះ5ឆ្នាំក្រោយមកលោកបានទទួលតំណែងជាអនុរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលរួចបន្ទាប់ពីឡើងកាន់តំណែងជារដ្ឋលេខាធិការនៃក្រសួងនេះនៅឆ្នាំ1994មកលោកក៏បានចុះឈ្មោះចូលរៀននៅសាកលវិទ្យាល័យឯកជនមួយនៅរដ្ឋកាលីហ្វ័រញ៉ានៃសហរដ្ឋអាមេរិកដែលបានផ្ដល់សញ្ញាបត្រថ្នាក់បណ្ឌិតផ្នែកគ្រប់គ្រងធុរកិច្ចដល់លោកនៅឆ្នាំ1997នៅឆ្នាំដដែលនោះលោកប្រាំងជលសាកូនប្រុសរបស់លោកដែលជាវិស្វករអគ្គិសនីក៏បានបញ្ចប់ការសិក្សាថ្នាក់អនុបណ្ឌិតពីទីក្រុង Grenoble នៃប្រទេសបារាំងលោកប្រាំងជលសាសិក្សាថ្នាក់បណ្ឌិតផ្នែកធម្មពលអគ្គិសនីបន្តទៀតនៅប្រទេសបារាំងដោយបានទទួលអាហារូបករណ៍ពីរដ្ឋាភិបាលបារាំងក្នុងរយៈពេលនោះដែរបងប្អូនរបស់លោកប្រាំងជលសា3នាក់បានចេញដំណើរទៅសហរដ្ឋអាមេរិកជាមួយនឹងម្ដាយរបស់ពួកគេគឺលោកស្រីញ៉ែមសេដ្ឋាក្នុងអំឡុងពេលដែលលោកប្រាំងជលសាឡើងការពារនិក្ខេបបទបណ្ឌិតនៅខែកញ្ញាឆ្នាំ2000ប្អូនទាំង3នាក់របស់លោកមានឈ្មោះរស្មីដែលកាលនោះមានអាយុ18ឆ្នាំរាសីអាយុ19ឆ្នាំនិងឈូកសអាយុ21ឆ្នាំនិងស្វាមីរបស់នាងឈូកសឈ្មោះពិតភិរៈសេឡាអាយុ22ឆ្នាំបានទិញដីទំហំ25ហិកតានៅក្រុងមួយឈ្មោះ Homestead ចម្ងាយប្រមាណ50គីឡូម៉ែត្រពីក្រុង Miami នៃរដ្ឋ Florida ពួកគេទិញដីនោះក្នុងតម្លៃជិត$1 លានកំណត់ឲ្យពីការទិញដីនោះបញ្ជាក់ថាយុវវ័យទាំង3នាក់នោះរួមជាមួយនឹងម្ដាយរបស់គេគឺអ្នកស្រីញ៉ែមសេដ្ឋារហូតដល់ថ្ងៃទិញដីនោះខ្ចីលុយធនាគារចំនួន$1,5200នេះបានសេចក្តីថាពួកគេត្រូវចេញលុយហៅប៉ៅបង្គ្រប់ដើម្បីទិញដីនោះចំនួនជាង$1.5 លានបន្ថែមទៀតគេមិនដឹងប្រកាសថាក្នុងទសវត្សរ៍ឆ្នាំ90នោះលោកឥតប្រាំងទទួលបានប្រាក់ខែប៉ុន្មានទេក៏ប៉ុន្តែក្នុងឆ្នាំ2017កម្រិតប្រាក់ខែសម្រាប់តំណែងរដ្ឋលេខាធិការនៅកម្ពុជាត្រូវគេដំឡើងដល់$850ក្នុងមួយខែនេះមានន័យថាប្រាក់ខែរបស់លោកឥតប្រាំងក្នុងទសវត្សរ៍ឆ្នាំ1990នេះអាចតិចជាងនេះក៏ប៉ុន្តែទោះបីជាពេលនោះលោកបានប្រាក់ខែស្មើនឹងឆ្នាំ2017ក៏ដោយលោកត្រូវការរយៈពេលយ៉ាងហោចណាស់76ឆ្នាំទម្រាំសន្សំបានលុយ$80,000ដើម្បីចំណាយទៅលើដីដែលកូនលោកទិញនោះកូនរបស់លោកឥតប្រាំងគឺរស្មីរាសីនិងឈូកសបានមានគូស្រករហើយសំងំរស់នៅរដ្ឋ Florida សហរដ្ឋអាមេរិកសហគមន៍ខ្មែរនៅទីនោះអ្នកណាក៏ស្គាល់កូននិងភរិយារបស់លោកឥតប្រាំងដែរក្រៅតែពីជាម្ចាស់ចំការដ៏ច្រើនសម្បើមនិងជាម្ចាស់ក្រុមហ៊ុនទទួលទិញផលិតផលកសិកម្មដ៏ធំភរិយានិងកូនរបស់លោកឥតប្រាំងកំពុងតែខិតខំបញ្ជ្រាបឥទ្ធិពលរបស់ខ្លួនទៅក្នុងផ្នែកផ្សេងនៃសហគមន៍ខ្មែរនៅឯនេសមុទ្រដូចជាវត្តអារាមជាដើមពួកគេចូលបច្ច័យកសាងវត្តម្ដង$10,000ហើយបើទោះបីជាមិនមាននរណាជីកសួរពួកគេថាតើបានប្រាក់នេះពីប្រភពណាក៏ដោយក៏ពួកគេប្រកាសដោយខ្លួនឯងថាជាប្រាក់ដែលបានមកដោយសុចរិតមានខ្ញុំនិងស្វាមីមានសុធាចូលបរិការនេះចំនួន$10,000អាមេរិកចា$10,000ចាប្រាក់នេះជាប្រាក់ដ៏ស្អាតស្អំជាចំណែកភាគហ៊ុនវាយកូនគោល Cambodia Country Club ដែលជាក្រុមហ៊ុនវាយកូនគោលទី1នៃប្រទេសកម្ពុជាយើងទីលានវាយកូនគោល The Country Club នេះត្រូវបានគេបើកឲ្យដំណើរការនៅឆ្នាំ1997គ្រួសារត្រកូលប្រាំងមានចំណែកភាគហ៊ុននៅក្នុងនោះតើគ្រួសារនាងបានលុយពីណាទៅទិញទីលានវាយកូនគោលនោះនាងឈុកសមិនបានបញ្ជាក់ពីចំណុចនេះឡើយជាមួយនឹងអំណាចទឹកប្រាក់ចូលរួមវិភាគទានកសាងវត្តនេះពួកគេចាប់ផ្ដើមបង្ហាញសាច់ដុំដំឡើងសម្លេងក្នុងការចាត់ចែងវត្តនិងព្រះសង្ឃក្នុងវត្តទៅតាមការចង់បានរបស់ខ្លួនសហគមន៍ខ្មែរនៅ Homestead អ្វីត្បិតតែសាទរនឹងការជួយឧបត្ថម្ភកសាងវត្តមែនពួកគេមិនពេញចិត្តនឹងការដាក់គំនាបនិងការធ្វើឲ្យមានការប្រេះឆាក្នុងសហគមន៍តាមអំណាចទឹកលុយនៃគ្រួសារត្រកូលប្រាំងឡើយ
ទោះជាមិនពេញចិត្តក្តីអ្នកស្រុក Homestead ភាគច្រើនមិនហ៊ានផ្ដល់បទសម្ភាសន៍ដល់អាស៊ីសេរីទេម្យ៉ាងខ្លាចគេធ្វើបាបនៅពេលទៅលេងស្រុកខ្មែរនិងម្យ៉ាងទៀតខ្លាចប៉ះពាល់ដល់ការងារធ្វើចំការរបស់ខ្លួនត្បិតគ្រួសារត្រកូលប្រាំងមានឥទ្ធិពលខ្លាំងណាស់នៅក្នុងតំបន់ Homestead នេះអ្នកដែលព្រមសម្ភាសន៍ក៏សុំមិនបញ្ចេញមុខនិងមិនសូវហ៊ាននិយាយនៅអ្វីដែលគាត់ហ៊ានបញ្ចេញមុនពេលថតសម្ភាសន៍ដែរខាងគណៈបកប្រជាជនកម្ពុជាឃើញតែមានចការមានអីធ្វើចការដោយបងនឹងដែរបងស្គាល់ខ្លះទេខ្ញុំស្គាល់អ្នកប្រជាជននឹងគេមកធ្វើចការធ្វើអីខ្ញុំស្គាល់ដែរហើយគេមានចការអីច្រើនដែរតែបងដឹងនឹងមានចការច្រើនដែរឬមួយក៏មិនជាមានអីណាស់ណាដែរទេគេមានចការច្រើនគេមានចការតបែកចការដែលត្រៃកំព្រូតគេមានច្រើនតាសកានៀកមកណាចាសកានៀកហ្នឹងហើយគេមានច្រើនហើយគេក៏បើកហូសែលឬអីដែរចាអញ្ចឹងហើយបងដែលឆ្ងល់ទេគេទៅមកឲ្យស្រាប់តែគេមានចការច្រើនមានតាំងពីចការតបែកចការសកានៀកហើយមានកន្លែងទិញចូលអីដែលគេហៅ wholesale នឹងផងមានឆ្ងល់តើគេបានលុយពីណាមកដែរទេខ្ញុំឆ្ងល់ដែរប៉ុន្តែខ្ញុំដឹងថាគេបានលុយពីខាងណាខ្ញុំមិនដឹងទេអ្នកប្រឆាំងនឹងអំពើពុករលួយដែលបានដឹងអំពីការទិញដីនោះកត់សម្គាល់នៅភាពមិនប្រក្រតីពីរយ៉ាងទី1វាជារឿងមិនធម្មតាទាល់តែសោះចំពោះពលរដ្ឋខ្មែរដែលទើបមកតាំងលំនៅនៅសហរដ្ឋអាមេរិកនៅចុងទសវត្សរ៍ឆ្នាំ1990មានលុយទិញដីដ៏មានទំហំធំបែបនេះទី2អ្វីដែលកាន់តែមិនធម្មតាទៅទៀតនោះគឺពេលនោះក្មេងៗដែលមានវ័យជាង10ឆ្នាំគឺរស្មីអាយុ16ឆ្នាំនិងរាសីអាយុ17ឆ្នាំអាចមានលុយជិត$1 លានដើម្បីទិញដីទាំងនេះងាកទៅបងប្រុសបង្កើតគឺលោកប្រាំងជលសាវិញលោកវិលមកកម្ពុជាពីប្រទេសបារាំងដោយកាន់សញ្ញាបត្របណ្ឌិតផ្នែកវិស្វកម្មអគ្គិសនីដ៏ថ្មីជ្រើមកជាមួយផងនៅដើមឆ្នាំ2000លោកទទួលតំណែងជានាយកផែនការនៃអគ្គិសនីកម្ពុជា EDC អាស៊ីសេរីបានតាក់ទងលោកអ៊ិតប្រាំងនិងលោកប្រាំងជលសាថាតើតំណែងជានាយកផែនការរបស់លោកប្រាំងជលសានេះបានមកដោយភាពអយុត្តិធម៌ដោយសារតែលោកជាកូនមន្ត្រីរបស់ក្រសួងរ៉ែនិងធម្មពលឬយ៉ាងណាតែយើងមិនបានទទួលចម្លើយទេនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីច័កសុភាពកត់សម្គាល់ថាអំពើពុករលួយគ្រួសារនិយមកើតមានពាសពេញក្នុងជួររដ្ឋាភិបាលក្រុងភ្នំពេញអ្នកស្រីច័កសុភាពប្រាប់អាស៊ីសេរីថានៅកម្ពុជាគ្មានច្បាប់ប្រឆាំងនឹងការជ្រើសរើសសមាជិកគ្រួសារខ្លួនឲ្យចូលធ្វើការឬក៏មានច្បាប់កំណត់ថាអាចជ្រើសរើសសមាជិកគ្រួសារខ្លួនឲ្យចូលធ្វើការបានប៉ុន្មានអ្នកទេអ្នកស្រីបន្តថាគឺភាពចន្លោះប្រហោងនេះហើយដែលជំរុញឲ្យមានការដំឡើងតំណែងបុណ្យស័ក្តិនិងការទទួលយកសាច់ញាតិបព្វពួកឲ្យធ្វើការនៅក្នុងស្ថាប័នរដ្ឋដែលខ្លួនគ្រប់គ្រងបានតាមអំពើចិត្តអ្នកស្រីបន្ថែមថាដោយគ្មានការត្រួតពិនិត្យបែបនេះហើយបានជាអំពើពុករលួយអាចរីកដុះដាលបានដោយសេរីប៉ុន្មានខែមុនពេលដែលលោកប្រាំងជលសាទទួលតំណែងថ្មីម្ដាយរបស់លោកគឺលោកស្រីញ៉ែមសេដ្ឋាចេញពីក្រុងម៉ាយ៉ាមីត្រឡប់មកកម្ពុជាវិញហើយមកតាំងលំនៅនៅម្ដុំដីត្រូវប៉ាន់នៅទួលគោកក្រុងភ្នំពេញនោះគឺជាភូមិគ្រឹះដែលមានច្រើនជាន់ហើយហ៊ុំព័ទ្ធដោយលួសបន្លាអ្វីត្បិតតែលោកស្រីញ៉ែមសេដ្ឋាមិនមែនជាអ្នកការទូតក៏ដោយចុះលោកស្រីធ្វើដំណើរដោយកាន់លិខិតឆ្លងដែនការទូតរបស់កម្ពុជាអាស៊ីសេរីមិនអាចតាក់ទងលោកស្រីញ៉ែមសេដ្ឋាបានហើយក្រសួងការបរទេសកម្ពុជាក៏មិនឆ្លើយតបនឹងសំណួរអាស៊ីសេរីថាតើហេតុអ្វីបានជាលោកស្រីញ៉ែមសេដ្ឋាអាចកាន់លិខិតឆ្លងដែនការទូតបានដែលជាឯកសារធ្វើដំណើរសម្រាប់តែមន្ត្រីការទូតនោះឡើយទោះជាយ៉ាងណាក៏ដោយលិខិតឆ្លងដែនការទូតត្រូវគេរាយការណ៍ថាត្រូវបានផ្ដល់ឲ្យអ្នកទាំងឡាយណាដែលជាប់សាច់ញាតិបព្វពួកអ្នកធំនិងដើម្បីផ្ដល់ផលចំណេញផ្នែកនយោបាយនៅខែសីហាឆ្នាំ2000លោកហៅណាំហុងដែលជាអតីតរដ្ឋមន្ត្រីក្រសួងការបរទេសឆ្លើយប្រាប់គណៈកម្មការរដ្ឋសភាថាបើទោះបីជាកម្ពុជាមានអ្នកមានឋានៈជាអ្នកការទូតតែជាង400អ្នកក្តីក្រសួងលោកបានចេញលិខិតឆ្លងដែនការទូតលើសពី4000ច្បាប់ព័ត៌មាននេះបានលេចចេញបន្ទាប់ពីមានការឆ្មក់ចូលឆែកឆេរផ្ទះជនជាតិតៃវ៉ាន់មួយនៅតំបន់ទួលគោកក្បែរផ្ទះលោកអ៊ិតប្រាំងកាលនោះប្រតិបត្តិ The Cambodia Daily រាយការណ៍ថាគេបានរកឃើញលិខិតឆ្លងដែនការទូតខ្មែរមួយចំនួនព្រមទាំងមានឃើញឃ្លាំងលាក់អាវុធមួយចំនួនធំផង
ប្រតិបត្តិ The Cambodia Daily ក៏បានដកស្រង់ពាក្យមន្ត្រីរដ្ឋាភិបាលនិងមន្ត្រីការទូតដែលនិយាយថាលិខិតឆ្លងដែនការទូតគឺជាឯកសារធ្វើដំណើរដែលគេចង់បានជាទីបំផុតត្បិតវាជួយឲ្យអ្នកកាន់លិខិតឆ្លងដែនការទូតនេះអាចធ្វើដំណើរបានក្នុងតំបន់ដោយពុំចាំបាច់ឆ្លងកាត់ការត្រួតពិនិត្យហ្មត់ចត់ឡើយនៅឆ្នាំ2003គ្រួសារត្រកូលប្រាំងចាប់ផ្ដើមសង់លំនៅឋាននៅរដ្ឋ Florida នោះគឺជាភូមិគ្រឹះដែលមាន2ជាន់ហើយមានបន្ទប់គេង5និងមានបន្ទប់ទឹក3សង់ចម្ងាយប្រមាណ50ម៉ែត្រពីផ្លូវហ៊ុំព័ទ្ធទៅដោយដើមត្នោតដើមដូងនិងដើមស្លាធ្វើជារបងនៅឆ្នាំបន្ទាប់លើកម្មសិទ្ធិកាន់កាប់ដី2កន្លែងនៅរដ្ឋ Florida គេដាក់ឈ្មោះលោកប្រាំងជលសាបន្ថែមទៅលើនោះទៀតដីទាំងពីរកន្លែងនេះមានតម្លៃ$1 លានកន្លះដែលមានចំការផ្លែឈើទំហំ20ហិកតានិងមានឃ្លាំងទំហំជិត500ម៉ែត្រការ៉េផងក្នុងខណៈដែលគ្រួសារលោកអ៊ិតប្រាំងកំពុងបង្កើនទ្រព្យសម្បត្តិរបស់ខ្លួននៅសហរដ្ឋអាមេរិកឯណោះនៅកម្ពុជាឯនេះគេឈ្មោះរបស់គ្រួសារលោកល្បីរន្ទឺដល់ព្រះមហាក្សត្រខ្មែរដែរនៅខែមេសាឆ្នាំ2008លោកអ៊ិតប្រាំងនិងភរិយារបស់លោកត្រូវបានព្រះមហាក្សត្រសពព្រះតីប្រោសប្រទាននៅគ្រឿងឥសារិយយសមុនីសារភ័ណ្ឌថ្នាក់មហាសិរីវត្តចំពោះលោកអ៊ិតប្រាំងនិងថ្នាក់មហាសេនាចំពោះលោកស្រីញ៉ែមសេដ្ឋាជាភរិយារបស់លោកគ្រឿងឥសារិយយសមុនីសារភ័ណ្ឌទាំងពីរថ្នាក់នេះត្រូវគេប្រគល់ឲ្យចំពោះវីរៈជនដែលមានគុណូបការៈដ៏ឧត្តមឧត្តមជូនប្រទេសជាតិគ្រួសារលោកអ៊ិតប្រាំងមិនត្រឹមតែពង្រីកអាណាចក្ររបស់ខ្លួននៅក្នុងរដ្ឋ Florida ទេនៅឆ្នាំ2017ពួកគេបានពង្រីកអាណាចក្ររបស់ខ្លួនឲ្យធំជាង2ដងទៅដល់រដ្ឋមួយទៀតគឺរដ្ឋ Georgia គ្រួសារលោកអ៊ិតប្រាំងបានទិញដីប្រមាណជាង20ហិកតាក្នុងតម្លៃជាង$300,000នៅក្បែរតំបន់ Adel នៃរដ្ឋ Georgia ទៀតពួកគេបន្តទិញដីនៅតំបន់នោះពង្រីកបន្ថែមទៀតរហូតកើនដល់ជាង30ហិកតាចូលដល់ឆ្នាំ2014គ្រួសារលោកអ៊ិតប្រាំងប្រើប្រាស់មធ្យោបាយបង្កើតក្រុមហ៊ុនដើម្បីទិញដីបន្ថែមទៀតនៅតំបន់ Homestead នៅរដ្ឋ Florida ក្នុងចន្លោះឆ្នាំ2014ទៅ2018ក្រុមហ៊ុនដែលក្តោបក្តាប់ដោយគ្រួសារលោកអ៊ិតប្រាំងរួមមានក្រុមហ៊ុនសេដ្ឋាច័ន្ទ Group ក្រុមហ៊ុនវិនិយោគសេដាច័ន្ទនិងក្រុមហ៊ុន Louisville Miami Corp ដែលចំណាយជាមធ្យមជាង$250,000ទៅលើការពង្រីកដីបន្ថែមនៅកម្ពុជាឯនេះលោកប្រាំងជលសាកូនប្រុសលោកអ៊ិតប្រាំងនិងអ្នកស្រីញ៉ែមសេដ្ឋាក្នុងខណៈដែលម្ដាយនិងប្អូនៗរបស់លោកកំពុងពង្រីកអាជីវកម្មនិងទិញដីបន្ថែមលោកក៏ត្រូវគេដំឡើងតំណែងឲ្យទៅជាអគ្គនាយករងផែនការនិងបច្ចេកទេសនៃអគ្គិសនីកម្ពុជាតែទោះជាយ៉ាងណាពេលនោះឈ្មោះលោកប្រាំងជលសានៅមិនទាន់មានចុះក្នុងក្រុមហ៊ុននានានៃគ្រួសារត្រកូលប្រាំងនៅឯនាយសមុទ្រនោះនៅឡើយក៏ប៉ុន្តែនៅឆ្នាំ2016លោកប្រាំងជលសានិងប្អូនៗទាំង3របស់លោកបានដាក់ឈ្មោះរួមគ្នាខ្ចីលុយធនាគារអាមេរិកចំនួន$300,000សម្រាប់ប្រើការក្នុងក្រុមហ៊ុនអាស៊ីសេរីតាក់ទងសួរលោកប្រាំងជលសាថាតើលោកនឹងបានប្រាក់ពីណាទៅសងធនាគារប្រចាំខែវិញចំពោះការខ្ចីលុយបន្ថែមចំនួន$300,000ផ្អែកទៅលើប្រាក់ខែជាមន្ត្រីរដ្ឋាភិបាលនេះតែលោកមិនឆ្លើយតបទេក្នុងរយៈពេល20ឆ្នាំគឺពីឆ្នាំ1998ដល់ឆ្នាំ2018គ្រួសារលោកអ៊ិតប្រាំងទិញដីនៅអាមេរិកបានជិត100ហិកតានិងចំណាយទៅលើដីនេះអស់ប្រាក់ប្រមាណជិត$4 លាននាយកអង្គការដំឡាភិបអន្តរជាតិ Transparency International ប្រចាំសហរដ្ឋអាមេរិកលោក Gary Kalman ក៏សម្គាល់ថាការចរាចរប្រាក់ដែលគ្មានប្រភពច្បាស់លាស់គួរតែត្រូវបានគេតាមដានយកចិត្តទុកដាក់ថាជាសញ្ញាព្រមានមួយតែលោកបញ្ជាក់ថាករណីបែបនេះវាជារឿងគួរឲ្យសោកស្ដាយតែក៏មិនមែនជាការគួរឲ្យភ្ញាក់ផ្អើលប៉ុន្មានដែរលោកមានប្រសាសន៍ប្រាប់អាស៊ីសេរីថាចំណុចខ្វះខាតនៃច្បាប់សហរដ្ឋអាមេរិកបានធ្វើឲ្យសហរដ្ឋអាមេរិកក្លាយជាទីកន្លែងស្រូបយកប្រាក់បានមកពីប្រភពមិនស្របច្បាប់នានាបើតាមដែលខ្ញុំដឹងណាមានតែកូនអ៊ិតប្រាំងទេរឿងរ៉ាវទិញដីតម្លៃរាប់លាន$របស់កូនលោកអ៊ិតប្រាំងនៅសហរដ្ឋអាមេរិកនេះមិនអាចលាក់បាំងពីភ្នែករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានឡើយលោកហ៊ុនសែនបានដឹងអំពីរឿងនេះហើយលោកថែមទាំងអំពាវនាវឲ្យសហរដ្ឋអាមេរិករឹបអូសយកទ្រព្យសម្បត្តិទាំងនោះផងបើតាមដែលខ្ញុំដឹងណាមានតែកូនអ៊ិតប្រាំងទេ
ដែលមានចំការតាពាំងបាយជូរនៅរដ្ឋស្អីមួយនោះអញ្ចឹងទេកូនរបស់អ៊ិតប្រាំងនេះប្រហែលជាជាតិអាមេរិកបើជាតិអាមេរិករឹបអស់ទ្រព្យសម្បត្តិជាតិអាមេរិកខ្លួនឯងក៏រឹបទៅហើយបើមានមន្ត្រីណាមានលុយសល់ចាយមិនអស់យកទៅទុកនៅនឹងប្រទេសអាមេរិកហើយត្រូវអាមេរិករឹបអស់ខ្ញុំស្វាគមន៍ការរឹបអស់ព្រោះនោះជាប្រាក់បានមកពីអំពើពុករលួយយកទៅអានឹងដើម្បីឲ្យខ្ញុំបានឃើញមុខមាត់ពិតនៃមន្ត្រីដែលមានប្រាក់យកចាយមិនអស់យកចោលទៅស្រុកគេលោកហ៊ុនសែនថ្លែងបែបនេះកាលពីថ្ងៃទី29ខែកក្កដាឆ្នាំ2019ក្នុងឱកាសពិនិត្យការដ្ឋានសាងសង់ពហុកីឡដ្ឋានមួយដែលដាក់ឈ្មោះលោកអ្វីដែលលោកហ៊ុនសែនមិនបានលើកមកនិយាយនៅពេលនោះគឺកូនរបស់លោកហ៊ុនសែនផ្ទាល់ក៏ធ្លាប់មានទ្រព្យសម្បត្តិនៅសហរដ្ឋអាមេរិកដែរក្រោយពេលដែលកូនលោកអ៊ិតប្រាំងទិញផ្ទះទិញដីនៅ Florida មិនបានប៉ុន្មានផងកូនលោកហ៊ុនសែនក៏ទិញផ្ទះនៅទីក្រុងញូវយ៉កតម្លៃជាងកន្លះលានដុល្លារនៅឆ្នាំ2015លោកប្រាំងជលសាសបានចុះហត្ថលេខាលើឯកសារមួយដែលតាក់ទងទៅនឹងដីនៅអាមេរិកតម្លៃ1លានកន្លះមានអ្នកភូមិនៅអគ្គិសនីកម្ពុជាធ្វើជាសាក្សីក្នុងការចុះហត្ថលេខានេះព្រមទាំងមានប្រថាប់ត្រាបញ្ជាក់ពីលើមេធាវីផងក្នុងឯកសារនោះលោកប្រាំងជលសាសដាក់អាសយដ្ឋានដែលជាភូមិគ្រឹះរបស់ម្ដាយលោកនៅទួលគោកគ្រួសារលោកអ៊ិតប្រាំងមិនមែនមានតែភូមិគ្រឹះមួយកន្លែងនៅទួលគោកនេះទេចាប់តាំងពីឆ្នាំ2008មកគ្រួសារលោកអ៊ិតប្រាំងបានជួសជុលអគារកម្ពស់7ជាន់មួយកន្លែងទៀតដែលស្ថិតនៅពីក្រោយភូមិគ្រឹះនោះតែម្ដងអគារកម្ពស់7ជាន់នេះត្រូវបានគេកែច្នៃឲ្យទៅជាផ្ទះល្វែងប្រណិតបានចំនួន21ល្វែងនៅគ្រានោះម្ដាយលោកគឺលោកស្រីញ៉ែមសេដ្ឋាទទួលបានសិទ្ធិរស់នៅស្របច្បាប់ដែលគេហៅថា Green Card នៅសហរដ្ឋអាមេរិកហើយនៅពាក់កណ្ដាលខែធ្នូឆ្នាំ2019កន្លងទៅថ្មីនេះគ្រួសារលោកអ៊ិតប្រាំងបង្កើតក្រុមហ៊ុនថ្មីចំនួន6បន្ថែមទៀតពួកគេបានដាក់ឈ្មោះក្រុមហ៊ុន5ក្នុងចំណោមក្រុមហ៊ុនថ្មីទាំង6នេះដោយប្រើអក្សរកាត់ SDCH 1រហូតដល់ SDCH 5អក្សរ SDCH នេះទំនងជាអក្សរកាត់មកពីពាក្យថាសេដ្ឋាច័ន្ទដែលជាឈ្មោះផ្ទះល្វែងប្រណិតរបស់គ្រួសារលោកអ៊ិតប្រាំងនៅទួលគោកនោះឯងអ្វីត្បិតតែគេមិនទាន់ដឹងប្រកាសថាតើក្រុមហ៊ុនដែលពួកគេទើបបង្កើតថ្មីទាំង6នេះនឹងបើកប្រកបមុខរបរអ្វីឲ្យប្រកាសនៅឡើយក៏ដោយប្រកាសដែលគេបង្កើតក្រុមហ៊ុនម្ដង6បែបនេះសពបញ្ជាក់ថាគ្រួសារលោកអ៊ិតប្រាំងកំពុងមានផែនការពង្រីកទ្រព្យធននិងមុខរបររបស់ខ្លួនកាន់តែខ្លាំងបន្ថែមទៀតនៅសហរដ្ឋអាមេរិកក៏ប៉ុន្តែគ្មានហេតុផលណាមួយដែលធ្វើឲ្យពួកគេដកថយឡើយពួកគេកាក់កបសម្បើមណាស់នឹងមុខរបរនេះនៅសហរដ្ឋអាមេរិកក្រៅពីនោះពួកគេបានទទួលប្រាក់ឧបត្ថម្ភបន្ថែមទៀតពីរដ្ឋាភិបាលអាមេរិកកាំងដល់ទៅជិតកន្លះលានដុល្លារពីមុខរបរនេះនោះគឺជាប្រាក់ឧបត្ថម្ភផ្ទាល់ពីរដ្ឋាភិបាលអាមេរិកកាំងតែម្ដងដល់កសិករដែលរងការខូចខាតដោយគ្រោះធម្មជាតិខ្ញុំជួនច័ន្ទបុត្រអាស៊ីសេរីពីក្រុង Homestead នៃរដ្ឋ Florida សហរដ្ឋអាមេរិកបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានបញ្ចប់សាលាដំបងរាជធានីភ្នំពេញសម្រេចឃុំខ្លួនយុវជនម្នាក់ឈ្មោះកុយសំអាតដោយសារបង្ហោះរឿងជំងឺ COVID-19 នៅលើបណ្ដាញសង្គម Facebook នាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតឲ្យដឹងថាតុលាការបានបញ្ជាឲ្យសមត្ថកិច្ចនាំខ្លួនលោកកុយសំអាតទៅឃុំក្នុងពន្ធនាគាររាជធានីភ្នំពេញឬហៅកាត់ថា PZ នៅម៉ោង 5 ល្ងាចថ្ងៃទី 11 ខែមីនាបន្ទាប់ពីចំណាយពេលសាកសួរពេញមួយថ្ងៃក៏ប៉ុន្តែលោកនៅមិនទាន់ដឹងថាតើតុលាការចោទប្រកាន់ពីបទអ្វីនៅឡើយនោះទេទោះជាយ៉ាងណាលោកយល់ថាអាជ្ញាធរនិងតុលាការគ្មានមូលដ្ឋាននិងហេតុផលសម
រំក្នុងការចាប់ខ្លួនចោទប្រកាន់និងឃុំខ្លួនលោកកុយសំអាតទេក៏ប៉ុន្តែផ្ទុយទៅវិញគេមើលឃើញពីការរំលោភសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិដែលធានាដោយបទដ្ឋានជាតិនិងអន្តរជាតិស្តីពីសិទ្ធិមនុស្សនិងរដ្ឋធម្មនុញ្ញចៅក្រមសាលាឧទ្ធរសម្រាប់ដំកល់សំណុំរឿងអតីតគ្រូបង្រៀន11នាក់តាមសារក្រមរបស់សាលាដំបងរាជធានីភ្នំពេញដោយមិនផ្ដល់ក្របខ័ណ្ឌក្រសួងអប់រំឲ្យអតីតគ្រូបង្រៀនជាង10នាក់នោះវិញទេអតីតគ្រូបង្រៀនជាដើមបណ្ដឹងនិងអ្នកឃ្លាំមើលវិស័យអប់រំហៅការសម្រេចនេះថាជារឿងអយុត្តិធម៌និងធ្វើឡើងក្រោមសម្ពាធនយោបាយមន្ត្រីជាន់ខ្ពស់អគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាអះអាងថានាវាដឹកវត្ថុធាតុដើមចំនួន7សម្រាប់ផ្គត់ផ្គង់ដល់រោងចក្រកាត់ដេរដែលកំពុងប្រឈមមុខខ្វះខាតបានមកដល់កំពង់ផែស្វាយ័តក្រុងព្រះសីហនុជាបន្តបន្ទាប់មន្ត្រីសហជីពនិយាយថាវត្ថុធាតុដើមទាំងនេះពុំអាចបំពេញតម្រូវការតាមរោងចក្របាននៅឡើយទេក្រសួងសុខាភិបាលកំពុងតាមដានសុខភាពរបស់អ្នកប៉ះពាល់ដោយផ្ទាល់និងដោយប្រយោលជាមួយស្ត្រីជនជាតិអង់គ្លេសម្នាក់ដែលធ្វើដំណើរតាមនាវាទេសចរមួយគ្រឿងចូលចតនៅខេត្តកំពង់ចាមហើយរកឃើញថាមានផ្ទុកមេរោគកូវីដ -19 ថ្មីដែលបង្កឲ្យមានជំងឺ COVID-19 មន្ត្រីជំនាញបញ្ជាក់ថាអ្នកសង្ស័យទាំងនេះត្រូវបានគេប្រមូលដាក់ឲ្យស្ថិតនៅដាច់ដោយឡែកដើម្បីតាមដានការវិវត្តសុខភាពរបស់ពួកគេអង្គការសុខភាពពិភពលោក WHO កាលពីថ្ងៃទី11ខែមីនាប្រកាសពីការរីករាលដាលពេញពិភពលោកក្រោយជំងឺរលាកផ្លូវដង្ហើម COVID-19 បានឆ្លងរាលដាលនៅក្នុងប្រទេសនិងដែនដីជាង120ក្នុងពិភពលោកហើយដែលបញ្ហានេះក្រុមអ្នកជំនាញសុខភាពបញ្ជាក់អស់រយៈពេលជាច្រើនសប្តាហ៍មកហើយប្រធានអង្គការសុខភាពពិភពលោកលើកឡើងក្នុងសន្និសីទកាសែតថាពាក្យឆ្លងរាលដាលពេញពិភពលោកនេះមិនមែនជាពាក្យដែលប្រើដោយសើសើរឬដោយធ្វេសប្រហែសនោះឡើយគិតមកដល់ថ្ងៃទី11ខែមីនានេះចំនួនអ្នកស្លាប់បានកើនឡើងដល់ជិត 4,600 នាក់ក្នុងចំណោមអ្នកឆ្លងជាង 12,000 នាក់នៅក្នុងដែនដីនិងប្រទេសចំនួន120ក្នុងទ្វីបចំនួន6នៅទូទាំងពិភពលោកចំណែកនៅឯសហរដ្ឋអាមេរិកឯនេះវិញក៏មានករណីកើនឡើងជាង 1,000 នាក់នៅក្នុងរដ្ឋជាង40ដែលក្នុងនោះមានអ្នកស្លាប់ជាង30នាក់ក្រៅតែពីប្រទេសចិនដែលជាអ្នកមានឆ្លងជាង 80,000 នាក់នៅឯប្រទេសអ៊ីតាលីឯនោះវិញចំនួនអ្នកឆ្លងក៏បានកើនឡើងយ៉ាងខ្លាំងរហូតដល់ជាង 12,000 នាក់បន្ទាប់មកគឺនៅប្រទេសអឺរ៉ង់ដែលចំនួនអ្នកឆ្លងមានជាង 9,000 នាក់រីឯកូរ៉េខាងត្បូងវិញគឺមានចំនួនជិត 8,000 នាក់នៅប្រទេសកម្ពុជាក្រសួងសុខាភិបាលថាមកដល់ពេលនេះមានអ្នកឆ្លងចំនួន3នាក់លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែត្រឹមនេះយើងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាវិទ្យុអាស៊ីសេរីផ្សាយតាមរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25m ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 5155 kHz ស្មើនឹងកម្ពស់ 20m លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ ខ្មែរក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់អ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa cambodia និង YouTube www.youtube.com/rfa khmer video សូមលោកអ្នកនាងចុច like និងចុច Subscribeដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា